ស្រួលទេនេះជាអេពីសូតទី2ដែលជាប់នៅជីផាក2ថ្ងៃ2យប់ដោយសារតែស្លាងខូចពេលដែលខ្ញុំផុសវីដេអូទី1មានបងប្អូនចាប់អារម្មណ៍ផ្លូវវាងជីផាកហើយនឹងការជីស្លាងតើការជីស្លាងហ្នឹងវាយូរមិនហើយឡានអីដែលងាយស្រួលនឹងការឆ្លងហើយតើផ្លូវវាងហ្នឹងម៉ូតូទៅរួចអត់ឡានទៅរួចអត់ចឹងបងប្អូនមើលវីដេអូនេះនឹងយល់ដឹងពីការទៅជីផាកព្រោះជីផាកមួយរយៈនេះគឺផ្ទុះខ្លាំងមែនតើមូលហេតុដែលធ្វើឲ្យជីផាកផ្ទុះខ្លាំងនេះគឺខែនេះហើយជាខែដែលស្អាតទេសភាពទឹកហូរទឹកជ្រោះគ្រប់កន្លែងហើយមានផ្លូវដាច់ផ្លូវអីជាពិសេសបងប្អូនដែលទើបតែដូរកង់ឡានហើយអត់រ៉ូតនឹងហ្មងដែលមាន pick up ទើបតែឡើងកង់ឡើងយ៉ាន់ឡើងសបកហើយរបៀបចង់ overland សាបអីហ្នឹងគឺចង់សាករសជាតិឆ្លងអូឆ្លងទឹកផ្លូវពិបាកមុំហើយរឿងមួយទៀតដែលខ្ញុំដឹងហ្នឹងគឺបងប្អូនខ្លះគាត់ចង់សាកមែនតើថាកម្លាំងឡានរបស់គាត់ពេលដែលប្រើកាបតាសទៅរសជាតិមិនព្រោះគាត់ធ្លាប់តែជិះលើផ្លូវធម្មតាផ្លូវលាតអីចឹងគាត់នៅតែអារម្មណ៍គាត់ក៏នៅចង់សាកព្រោះខ្ញុំចង់សាកដែរចង់សាកថាអាពេល overland ហ្នឹងវាមិនពួកតែសាឡានគឺយើងអត់មានជាប្រភេទជាឡាន off road ទេអញ្ចឹងយើងអត់អាចទៅលេងផ្លូវ off road បានទេអញ្ចឹងអ្នកដែលជិះឡានគឺក្តីសុខបំផុតគឺនៅផ្លូវជីផាកដែលជាប់តិចផ្លូវពិបាកតិចកលុកតិចអីនេះគឺអាចតេស្តសមត្ថភាពឡានយើងបានអញ្ចឹងខ្ញុំដឹងថាបងប្អូនដែលមាន pick up លេងកង់លេងអីហើយនេះចង់ជ្រើមជ្រួលចង់សាកកម្លាំងឡានខ្លួនឯងថាវាបានប៉ុណ្ណាព្រោះពេលខ្លះយើងជិះតែនៅក្នុងក្រុងជិះតែលើផ្លូវធម្មតាយើងអត់ប្រើអស់ពីសមត្ថភាពឡាននេះពេលដែលខ្ញុំទៅលេងជីផាកហ្នឹងខ្ញុំសង្កេតឃើញថាឡានទៀបឡានគ្រួសារអត់សូវឃើញទៅឯសបោតាឡាន pick up អញ្ចឹងបងប្អូនដែលមានឡានទៀបឡានកលក្ខណៈគ្រួសារគាត់ចង់ដឹងគាត់ចង់ឮថាជីផាកហ្នឹងវាផ្លូវពិបាកមែនអត់ព្រោះគ្រាប់តែឃើញកន្លងមកហ្នឹងឃើញគេផុសហ្នឹងផ្លូវពិបាកឆ្លងសាឡាងយូរហើយក៏ផ្លូវរបៀបជាប់ផុងជាប់អីអញ្ចឹងបងប្អូនខ្លះគាត់ហ៊ានមកមែនជាក់ស្ដែងគឺខ្ញុំទៅគឺអត់ឃើញឡានរបៀបទៀបនឹងច្រើនទេនោះត្រាតាវាយូរឃើញមួយតែសបោបំផុតគឺប្រភេទ SUV និង pick up ហ្នឹងហ្មងអញ្ចឹងបងប្អូនដែលមានឡានទៀបចង់ទៅលេងខ្ញុំរីកមិនថាឲ្យទៅអត់ខុសទេដោយសារតែផ្លូវគឺអត់ពិបាកខ្លាំងទេនោះត្រាតែបងប្អូនជិះវៀងសាឡាងអាហ្នឹងមានផ្លូវពិបាកមែនតែបងប្អូនទៅអញ្ចឹងអាចចាំសាឡាងយូរបន្តិចតែនៅតែទៅដល់ឯសម្រាប់អ្នកឡានមានឡានទៀបហើយមួយទៀតបងប្អូនដែលមានឡានទៀបខ្ញុំប្រាប់មួយកុំប្រាប់ណាគេតបងប្អូនចង់មកកុំចង់ឆ្លងសាឡាងនឹងយូររងចាំយូរបងប្អូនធ្វើម៉េចទៅឲ្យមុនម៉ោង8គឺបងប្អូនយើងមកពីខេត្តមកពីឆ្ងាយគាត់មកអត់តដល់ទេអញ្ចឹងយើងអាចឆ្លងសាឡាងបានមុនដោយសារដូចវីដេអូនេះបងប្អូនឃើញហើយអត់សូវមានឡានដោយសារតែខ្ញុំទៅដល់ហ្នឹងគឺមុនម៉ោង8តែបងប្អូនទៅធ្លាក់ដល់ម៉ោង10ម៉ោងមិន10ហើយបងប្អូនត្រៀមបាយត្រៀមទឹកឲ្យទៅអត់ស្ទះយូរណាបងប្អូនអើយមានបងប្អូនខ្លះស្ទះ3ម៉ោង4ម៉ោងក៏មានដែរហើយឡានវិញតូចកគូតមកតាំងពីផ្លូវចូលអញ្ចឹងឡានមកត្រូវតែតូចកគូតដើម្បីអីគឺអាចចុះចឹងបងប្អូនឃើញហ្នឹងគឺតម្រូវយើងអាចចុះចឹងព្រោះសាឡាងគឺមានតែផ្លូវមួយឯងវាអត់ដូចសាឡាងធំណាសាឡាងធំគឺមានផ្លូវ2យើងបើកចូលហើយយើងដល់ខាងនោះគឺយើងបើកទៅហ្មងតែអានេះអត់ទេយើងអាចចូលពេលដែលសាឡាងបើកក្បាលទៅនោះគេវល់ក្បាលមកគឺយើងបើកទៅខាងនោះដូចឃើញនៅក្នុងវីដេអូនឹងអញ្ចឹងមួយជើងគឺយើងឆ្លងបានតែ5ឡានទេអញ្ចឹងបងប្អូនសម័យទៅថាឡានរាប់រយឡានរាប់ពាន់ឡានអញ្ចឹងវាត្រូវស្ទះប្រហែលម៉ោងបងប្អូនដែលមកលេងជីផាកខ្ញុំរីកមិនមួយថាពេលមកលេងគឺរកកាយឬក៏រកអ្នកនាំផ្លូវនាំយើងទៅលេងទៅព្រោះតំបន់នេះជាតំបន់ដែលមានសហគមន៍ណែនាំមកយើងដើរលេងកន្លែងណាសប្បាយពេលប៉ុណ្ណាយើងត្រូវទៅណាអញ្ចឹងបងប្អូនរកពួកគាត់អាហ្នឹងពួកយើងដើរលេងគឺបានច្រើនកន្លែងតែបងប្អូនអត់ធ្លាប់ទៅគឺទៅតែកន្លែងដែលគេ review មុំឯងតែបងប្អូនជួសហគមន៍ជួអីជីកោយន្តជីអីទៀតអានឹងរសជាតិប្លែកមួយទៀតឯងសម្រាប់អ្នកតែទៅលេងជីផាកហើយខ្ញុំនឹងរៀបរាប់ទៅក្នុងវីដេអូនេះតែខ្ញុំទៅលេងជីផាកជួបកន្លែងដែរខ្ញុំគេងគឺម្ចាស់ resort ចិត្តល្អខ្លាំងមែនតើគាត់មានចការតរ៉េនក៏មានចការសាម៉ៅគឺគាត់ទទួលយ៉ាងកក់ក្ដៅបងបើថាតរ៉េនវិញគាត់ថាសាច់ខ្ញុំភ្លក់គាត់បកឲ្យហូបអត់ក្រោម10គីឡូឯងអាចនឹងលើស10គីឡូអញ្ចឹងខ្ញុំនឹងណែនាំកន្លែងដែលខ្ញុំគេងដែលស្អាតហើយបោះតង់មានទឹកធ្លាក់មានទឹកហូរមានស្មៅមានទេសភាពហើយបើថាងើបពីគេងវិញគឺ relax ហ្មងអញ្ចឹងចាំខ្ញុំណែនាំកន្លែងដែល
គេមួយគឺស្អាតខ្លាំងមែនទែនបងប្អូនមើលដល់ចប់នឹងឃើញកន្លែងគេទាំងឲ្យបងប្អូនទៅបោះតង់នៅហ្នឹងគឺអត់ខកបំណងហើយដោយសារតែទី1ម្ចាស់កន្លែងហ្នឹងគឺទទួលយើងឡើងយកខ្វះអីក៏គាត់រកឲ្យយើងបានដែរហើយកន្លែងគាត់គឺស្អាតហើយតម្លៃល្អទៀតសម្រាប់តង់ដែលគាត់រៀបឲ្យគឺតង់ស្អាតតែ5-10រៀលឯងស្ងាត់ស្ងាត់ជីផាកដល់ជីផាកហើយទេសភាពកប់សេរីឈុនស្ងាត់ស្ងាត់ជីផាកហ៎ម្យ៉ាងដែរអារម្មណ៍នៅពេលដែលមកជីផាកគឺអត់មានអ៊ីនធឺណិតអត់មានសេវាហើយយើងស្ដាប់សលេងសត្វយំមើលធម្មជាតិមើលទឹកមើលអូគឺធ្វើឲ្យយើងនឹងបាត់អាការ stress ហ្នឹងច្រើនដែរសម្រាប់អ្នកធ្វើការអ្នករស់ស៊ីអីគឺមក relax នេះគឺមួយបែបដោយសារតែនៅនេះគឺអត់មានអ៊ីនធឺណិតបងប្អូនកុំសង្ឃឹមតាមមានអ៊ីនធឺណិត roll location អ្នកទេមកឆាតអីគឺអត់មានហ្មងសូម្បីតែ97 smart ក៏អត់មានដែរបងប្អូនដែលទៅហ្នឹងគឺត្រៀមចិត្តត្រៀមកាយឲ្យហើយតែអត់មានអ៊ីនធឺណិតទេហើយមួយទៀតខ្ញុំហ៊ាននិយាយហ្មងគឺតរ៉េននៅ G Park គឺលេខ1ហ្មងទឹកដីសែមបល G Park កងកុងនេះគឺតរ៉េនគឺឆ្ងាញ់លេខ1ហ្មងបងប្អូនមកកុំភ្លេចសាកតរ៉េនសាម៉ៅមកខុតគឺឆ្ងាញ់ខ្លាំងសបោពេកទាំងទៅណាផ្លាយឡើងពេញដើមហើយនេះបន្ទប់ទឹកតាមបងប្អូនក៏ទប់ទឹកក៏មានតរ៉េនដែរបងប្អូនហើយនេះភ្ញៀវនេះផ្លែដើមភ្ញៀវនេះជាមួយខ្ញុំស៊ូមផ្លែភ្ញៀវមួយនេះភ្ញៀវបង្ហាញហើយធ្លាក់ពេញនេះធ្លាក់តែពេញទៅហ្នឹងអត់មានអ្នកហូបទេបាទស្រុកនេះតរ៉េនអីគេអត់ហូបទេវាសបោពេកណាទប់ទឹកនេះទប់ទឹកនេះដើមតរ៉េននេះអត់មានតមេតអីណាបាទមានតមេតអីទេគឺនេះទប់ទឹកបាទមុខទប់ទឹកក៏មានតរ៉េនដែរនេះបងប្អូនចង់មកលេងសប្បាយនេះមករបៀបធួអញ្ចឹងមានគោយន្តមានអីបើកជូននឹងដើរលេងទៅកន្លែងគេងនាំទៅកន្លែងសប្បាយកន្លែងប្លែកគឺជិះគោយន្តហ្នឹងក៏ជីវិតមួយបែបដែរឥឡូវយើងទៅភ្លក់តរ៉េននៅជីផាកតើរសជាតិមិនបងប្អូនឃើញហើយរបៀបឈៀអញ្ចឹងលៀកណាថាយើងវិលត្រឡប់ទៅអាការយើងសាមញ្ញតរ៉េនកំពុងស្ពឺអីអត់ការទេអូយមកសាច់តរ៉េនជីផាកចង់មកសាច់នេះឡើងស្ងួតមកអូអែមអូតរ៉េនជីផាកបានឆ្ងាញ់ណាស់អូតរ៉េននៅផ្ទះទិញម្ដង50គីឡូអត់ស៊ីទេអត់ទីមកអូអែមតាំងទី1ស៊ីតរ៉េនអស់ចិត្ត1លានមកđâyដល់ដល់ជីផាកស្រួលហងនៅកោមកវគ្គទៀតតែផ្លែចូលណាកំផ្លែចូលតាំងទី1ឡើយនេះដេញដាក់ឡានហងអីហងនេះអូដល់កអីហ្នឹងបន្ទាប់ពីយើងឆ្លងសាឡាងរួចញ៉ាំបាយហើយសាកតរ៉េនជីផាកហើយយើងមកដល់មុនគេនេះគឺទឹកធ្លាក់ឆៃរៀបបងប្អូនមើលទេសភាពអូយស្អាតមែនសម្រាប់អ្នកបោះតង់វិញគ្រាន់តែរឺតង់មកគឺឃើញទឹកបែបនេះសលេងទឹកធ្លាក់បែបនេះគឺ fresh ខ្លាំងមែនតែនហើយយើងចេញពីទឹកធ្លាក់ឆៃរៀបនេះហើយយើងនឹងទៅរកកន្លែងគេងដែលខ្ញុំគេងយប់ទី1តើវាស្អាតមិនសម្រាប់បងប្អូនដែលមានកូនតូចខ្ញុំរីកមិនឲ្យបោះតង់នេះកន្លែងនេះគឺបោះតង់ល្អបំផុតហើយសម្រាប់អ្នកមានកូនតូចដោយសារអីគឺវារៀបស្មើវាមានទឹកលេងរបៀបរាក់ហើយវាអត់សូវហូរខ្លាំងណាតែបងប្អូនទៅបោះតង់កន្លែងផ្សេងអាហ្នឹងវារៀងពិបាកក្មេងលេងទឹកបន្តិចឥឡូវយើងមកដល់កន្លែងដេកឈ្មោះអានុសាអូបងប្អូនមើលកន្លែងដេកអូបងហើយមានអាងទឹកទេបងប្អូនមានអាងទឹកទេអូកន្លែងដេកគេនេះកប់សេរីយប់ឡើងឲ្យបានលេងមកអស់ដែរចាក់ DJ អីក៏បានដែរហើយមួយម្ដងបងប្អូនមើល view នេះកូនខ្ញុំកូនខ្ញុំក៏មកដែរនេះកូនខ្ញុំបងអូ view បងប្អូននេះកន្លែងថតរូបលីនេះអូមកកន្លែងថតរូបគេអូញាក់សាច់ហ្មងនេះទឹកងន់ទៅបាទចាំអីចាញ់មកកន្លែងយើងកន្លងគេថតរូបស្អាតហ្មងអូ fresh អូខេហើយអូខេ1 2 3នេះកន្លែងដែលគេ see view កន្លែងថតរូបនេះធ្វើទៅថតចេញចេះឃើញនោះអែមមកដើរលើស្ពានគេនេះ
การศึกษาตัวสุด cái mà nó tại em mình ในข้างโขยหมวงในข้างโขยดอกอะไรตังทำไมยังไม่บ้าสกรรมเพียบหย่อใหญ่ในขนมลานว่าเมื่อหายนะเมื่อโตเลยช่วยอะไรเฮ้ยอย่าซัดมั้งเมื่อหายเราจะเอาเมียนโก้ไม่ได้เมื่อหายโอ้เนี่ยโขยเดียวเลยมีในจังใหญ่เนี่ยตอนกาตอนเรียนโก้นี้ไปโจทย์ทริปมาฟังนะ nên coi trời gió cô nên chân đá trăm nghìn nè chọn người ta con máy tay em mưa tao ngọ anh vậy à anh mơ đây ta đi anh mơ đây ta chạy cái mơ son đó nha mà giờ hai ôi thử đà hai là miền câu này vô mà đau cho với tình yêu bạn sống thảo với tình yêu ăn được với tình yêu bây giờ nó khơi làm mày không ai vậy mày phải với cô đây mua rồi chẳng đai riêng rồi là mai chung cái điện nó sầm nắng à bon mẹ để mò tiền vô mò thế mẹ mà đai lấy cứ mà mới câu này mà đó mà lấy mới câu đâu lấy mới câu ôi tôi thấy giả តើបងប្អូនណាខ្លះធ្លាប់សួរផ្លូវគេគេប្រាប់ថានៅនោះអានៅនោះហ្នឹងបងប្អូនត្រៀមចិត្តត្រៀមកាយឲ្យហើយអានៅនោះគាត់ហ្នឹងមិនមែនចិត្តទេហើយអានៅនេះណាហ្នឹងរៀងចិត្តតិចហើយឥឡូវនេះបាទលទ្ធផលសួរផ្លូវហើយគឺអត់យកចិត្តទុកដាក់ស្ដាប់ឥឡូវនេះគឺយើងអស់ផ្លូវហើយផ្លូវនេះគឺទៅលេងរួចហើយគឺអស់កន្លែងទៅហ្មងអញ្ចឹងយើងទៅបកក្រោយវិញអញ្ចឹងមិនហៅថាសាកថ្មជីវិតមែនអ្នកផ្លូវអញ្ចឹងអីគឺបាញ់លេងដែរហ្នឹងណាចឹងខ្ញុំនឹងដាក់ផ្លូវដែលខ្ញុំអស់ជីអស់ផ្លូវហ្មងទៅជីប៉ាក់គឺខ្ញុំជីអស់ផ្លូវទៅហ្មងអាពេលហ្នឹងចង់បង្កើតផ្លូវមួយដែលខ្លួនឯងដែរតែអត់មានគ្នាមកមានគ្នាខ្ញុំត្រូវត្រុសត្រៃផ្លូវហ្នឹងឲ្យទៅដល់កន្លែងដែលខ្ញុំចង់ទៅហ្មងតែឥឡូវនេះគឺសម្រេចថាយើងនឹងបកក្រោយគឺអស់ផ្លូវទៅហើយបងប្អូនសម័យទៅថាផ្លូវបែបនេះគឺយើងជីមិនអីមិនជាតិណាបងប្អូនអើយគួរតែមកលេងជីផាកផ្លូវនេះឲ្យបានម្ដងហើយមើលទៅសភាពភ្នំមើលទៅសភាពទឹកហូរហើយយើងបានរសជាតិជីវិតថ្មីបើនៅតែផ្ទះយើងអត់ដឹងថាអូអាហ្នឹងវាបែបណាដាច់បាយដាច់ទឹកហ្នឹងវាមិនអីឥឡូវយើងអស់ផ្លូវណាបងប្អូនអស់មែនតើទៅលេងមុខហើយព្រៃអស័យសុតហើយមិនកើđược này bật thêm mấy vậy bật đi tao cái khói không từng tao từng bay từng tao tới xuống có đâm lên từ này thử xuống không lên từ này bên bãi xu ý lên từ này ý bố lên từ này bố chôn mừng gọi đi phải vui đi mình tê lời này đâu đó ọt chẳng mất con xin không con mày cho bạn xong một con này anh vậy mấy trăm nào đà là lo ăn miếng lời bát nè bóng thua cái gì cô là khai tay cho dừng Tiết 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 Bên buông ao Bên đạ mơ bà mục lỡ Tiết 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 lại nó không biết lên dân thời cho mình đã bằng một đồ off เลย ច
chi to tao off lời chứ mình cái hai thằng này chi à lời ní cái dương ban mà đo cả lại kinh thì pi bây giờ ấy cứ miền mua tha chùm rum đầm rây chẳng bong bồn đại màu bọt tắng cứ nhung này nọ màu bọt tắng nơi chùm rum đầm rây đi cứ em mình tên từ phép nâng mà cha cái resort mà cha cái lại ní cứ từ tua đẹp đẹp mình tên hay sủng khán bờ bong bồn màu trong khai đến hình sói quạt trời chất quạt oi tới nhắm free màu định nhóm quạt oi tới oi một khúc oi sờ máu miền steak dục lang tiết ôi gì vậy tha nhưng mà đây đa lên chụp cái lại đại kinh em bài này không bồn cứ lợi dân hiệp trong tại lẹm tố dưỡng hiệp trong bọc tầng ấy hiệp trong kinh đừng mà dục tiệt hay từ lọt tập phụ nhom đào ní bong bồn cùng chỉ làm tập phụ nhom rơ té mình rơ té thế bà cứ đào lên cứ pram vật lý bồng môi vật lý hay từ lọt bao nhom cứ tới na cứ nhom vô mình tao tới được xa dương xua tới nhà văn tinh mà hộp tinh ấy cứ dương tranh được kèo ấy cứ visual hay ơi cùng ngào ta từ đây tập pi dục pi ngày giờ van lên pi áp muối đặc ở trong ó bông bồn từ xa giờ miền con tôi outfit bồn có trơn bông bồn mưa ta khơi nhai miền valley phong miền ấy group shop group giang miền nói khoái vào màu play ní cứ accessory cứ dương triêm ở hay đòn thọt mò thằng xa sẽ kén ấy khương hộp chọc ấy cứ trơn chẳng mùi dưỡng máu cứ mò sạc mò chỉ bật này bông bồn ơi mình chun khăn chiên vậy là rơ té mồm mà smart của nhóm đo lên còn mà ăn ngay hay và tha tư một tư ấy vinh tiết ai những tràn chừng đi được ra đi tôm ca cho vào đâm thì mong ôn bên chun tới rồi xong khai luôn này nhé bị khai mà lợi dương cầm phiên bên liêng ấy được liêng khăn đi bằng này dân thực đi dục nó miền bị tòng hay đâu tôi có tràn này cả lấy đi dương cái bông tay tiếp trong ăn sạch để khăn cao mà đi ăn vậy này còn một chiêu ơi ô ba già ca bay đây chỉ muốn ghé bớt snow mới sạch ăn ghê ồ mà đâu ôi chiêu cao nằm nọ tóc liếng à anh có nóng không nè mơ bị vui vậy mà chiêu vậy một tấc không bồn một tấc ạ mà ồ thế à một tấc không bồn một tấc ô em có gì mà ô này chừng mưa cái lại dân ăn sao chứ này ăn ta con tăng á thầy đưa ra vậy tha nhóm một bon tăng nó chi phang đây lấy đi chụp bon đá này chụp bon mà chưa mua tao đó ná có ghé số bớt đây mà tao đó ná có ghé số bớt đây mà con hôn ông thao mà đọc cái phát dương đi giờ lấy dương nhịp trăm bóc tăng lên lại này lại bóc tăng ạ ok rất hình nhầm có hình nhầm mà tất cả rất hình nhầm lại phát đâm nó tiêu số bua phát cả này làm như này hình như tại đây dân kìa đó đây dân mà này thì tháp bài thành như đấy và bơ mà cho chất thành đây mà bài thành như chim tôi mồi dân đây bán đó và bàn hô có bị nhanh tỏi chi rau rơi cả lô mà chi rau rơi cả lô ấy còn nhanh cắt mà đó plong pe dục ní cứ dương đặt nụ plương chân máu bọn ăn plương chung kia vậy kia lên tục tủ sạp cháo vẹn nó cứ vẹn thò đây cái dương lên miền internet lên miền sài hay bà bọn mới ta từ phía bài ní đọc năm miền màn đòn đáy hay dương thường một hộp chung kia dương tới dương con miền một hộp niềm tích dương miền một hộp niềm tích trong một phê trong tay vậy hưởng không chất toàn đấy chỉ pha cái bàn giấy tranh giống á là cắt vào đó dương thường một hộp và đi một hộp play chúng ta chỉ mua ơi thá bầm pong hay một hộp đấy cứ ở toàn miền chỉ mua tề chẳng nhầm đại chỉ mua ơi thá bầm pong tại hú chỉ phạt hay một bồn mơ tới và vì đó một bài bông bồn rất là nét thư ca thì ở miền nét nan đi thì rất là nét stress vì ca như dương mà chia thì lấy nơi play nơi nôm ní hái dương từ thư ca thôi mà hộp tại khoa hát bán nó bông bồn complete cho mò sao bỏ tăng đi cứ từ lộn bà dương đạp nộp lương hay dương đạp từ lộn tiết và khôi chìm ngồi đi cứ rung trăm p về lia tiết cứ mọi mà dương hộp chọc sát cứ từ lộn dương ăn mong cắt mà đo plong pi rất cứ dương hiệp trong và ván dương lần mà tao lần ấy cứ từ tèo về nhà còn để hiệp trong tè nắng mà cha resort cái phép thao nơi làng khô dây mưa tới miền ấy mẹ đây đang mà dục tiết đây
ចឹងខ្ញុំថាអត់ទេបងអើយប្រញាប់ទៅការងារនៅផ្ទះច្រើនគាត់ថាបើប្រញាប់មានតែជិះតាមផ្លូវវាងតែផ្លូវវាងហ្នឹងវាងពិបាកបន្តិចរឿងទឹកអូឆ្លងទឹកឆ្លងអូហ្នឹងតឡើងខ្ពស់មិនទៅស្រួលតែឡានលឿនឯងទៅបានហើយចឹងយើងក៏សម្រេចចិត្តថាឆ្លងអូទៀតបាទឆ្លងអូទៅផ្ទះវិញដោយសារស្រឡាំងខូចហើយបើយើងចាំស្រឡាំងជួសជុលហើយមិនដឹងគាត់ហើយពេលណាទេចឹងមានតែសម្រេចចិត្តឆ្លងអូឥឡូវនេះ P up បានឡើងមកហើយឡាន P up ឡើងមកឆ្លងពី G Park មកហើយលេងឆ្លងមកហើយបងបិទមិនសិនជាបងបិទមិនសិនជាបើសិនជាពេលឆ្លងទឹកមកវាអត់សូវមានបញ្ហាកន្លែងនេះជ្រៅនៅបងប្អូនគឺគាត់ដើរអត់បងប្អូនគឺគាត់ដើរហើយជ្រៅណានេះឥឡូវឡានឆ្លងមកហើយតែព្រូគេហ៊ានតែចូលកន្លែងហ្នឹងដឹងតែលិចអីបាទឥឡូវនេះបើគាត់វៀងមកខាងនេះអត់អីទេបងប្អូនឥឡូវនេះបាទកំពុងឆ្លងមកហើយជ្រៅណាកន្លែងនេះជ្រៅនេះកន្លែងនេះជ្រៅមកលិចមកឆ្លងមកអូមកអ៊ីស៊ីសុយស៊ីផុយឯងបើពីអាប់អីអត់អីទេវ៉ាឥឡូវអត់ទេបាំងពេក phải nhưng mà cao mà đi của cho nó đuổi ra đấy spiênទៀតtập đi បងមកយកជកទៅដល់នោះវាជាប់គេកោឲ្យចិត្តណា អូព្រោះកាល ជាប់បានច្រើនមកបានទៅចង់រឿងជីកាន់ឆ្លើយកាន់កោអូយមានអូមួយទៀតអីយ៉ានេះហើយផ្លូវវាងជីផាកដែលអត់ជីសាឡាងគឺស្ថានភាពផ្លូវគឺបែបហ្នឹងមានអូមានថ្មមានទឹកខូទឹកអីដាច់ផ្លូវដាច់អីចឹងទៅពេលមេឃគ្លៀងខ្លាំងរត់ទៅជាតិជាងហ្នឹងទៀតនេះបងប្អូនចាំងខ្លះមកទាញឡានចេញមកអត់រត់បែបស្រាបនេះមួយផ្លូវរបៀបហ្នឹងគឺផ្លូវអញ្ចឹងរហូតទៅតាមហ្នឹងគឺមានសត្វព្រៃសត្វអីមើលទឹកហូរជាពិសេសបាទគឺពេលដែលភ្លៀងគឺជាប់គ្រប់តាឡានទាំងអស់បាទវីដេអូជីផាក2ថ្ងៃ2យប់ខ្ញុំគឺចប់ហើយបងប្អូនអញ្ចឹងបងប្អូនដែលចូលចិត្តវីដេអូខ្ញុំជួយ share ម្នាក់មួយផងឲ្យ admin មានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតរបៀប overland បោះតង់ចូលព្រៃឲ្យមានកម្លាំងចិត្តអញ្ចឹងបងប្អូនអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀត